بسم الله الرحمن الرحيم الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកះរបស់យើងថ្ងៃនេះយើងបន្តមេរៀនដែលបញ្ជាក់អំពីប្រការដែលនាំឲ្យខូចបួសដែលកាលពីមេរៀនកន្លងមកគឺយើងបានរំលឹកអំពី2ប្រការទៅហើយគឺទី1គឺការហូបនៅផឹកដោយចេតនាទី2គឺការរួមសង្វាស់របស់ប្រៃប្រពន្ធនៅពេលថ្ងៃមានតែពេលដែលកំពុងតែកាន់ដំណំបួសនៅក្នុងមេរៀននេះគឺយើងលើកយកនៅប្រការទី3ដែលប្រការដែលនាំឲ្យខូចបួសដែរនោះគឺការធ្វើឲ្យមានឲ្យក្អួតដោយចេតនាអញ្ចឹងមានន័យថាកាលណាបុគ្គលម្នាក់គាត់ធ្វើឲ្យខ្លួនគាត់ក្អួតដោយចេតនាគឺខូចឲ្យបួសរបស់គាត់អញ្ចឹងមានន័យថាបើសិនជាគាត់វាក្អួតដោយអចេតនាគឺមិនខូចទេបួសរបស់គាត់ដែលយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសាឡាមដែលលោកបានមានប្រសាសន៍ថាមនザរអហុលអលកៃអ៊ូមនザរីអហុលអលកៃអ៊ូហ្វឡៃសអាលីហ៊ីកដាវ៉ាមនអ៊ីស្តកាអំដានហ្វលយកឌីមានន័យថាបុគ្គលណាហើយដែលអាកំអួតនោះវាចេញមកមានន័យគាត់អត់មានចេតនាវាចេញមកដល់ឯងតែម្ដងអញ្ចឹងហ្វឡៃសអាលីកដោមិនចាំបាច់ដើររូបគាត់ត្រូវសងបួសនោះទេតែផ្ទុយទៅវិញបុគ្គលណាធ្វើឲ្យកំអួតនោះវាចេញមកដោយចេតនាហ្វឡយកូឌីគឺត្រូវតែសងបួសនោះមានន័យថាខូចហើយបានរ៉ាសូលអសាប់ប្រោសសងអញ្ចឹងហើយទីនេះគឺមានបញ្ជាក់នៅក្នុងគីតាបអប៊ូដាវូដគីតាបអតិរប៊ីស៊ីហើយជាអានឹងអ៊ីប្រូម៉ាយ៉ាហើយឈីអាល់បានីរ៉ហីម៉ាហ៍ឡោះថាជាហេតុដែរដែលត្រឹមត្រូវអញ្ចឹងការដែលធ្វើឲ្យខូចប្រកាសដែលនាំឲ្យខូចបួសគឺការធ្វើឲ្យមានកំពួតចេញមកដោយចេតនាប្រការទី4ដែលនាំឲ្យខូចបួសដែរនោះគឺការជប់ខ្យល់ការជប់កន្លែងនេះគឺសម័យនប៊ីយើងមូហាម៉ាឌុនសាឡាមគឺគេថាយកអាឈាមខ្មៅឈាមដែលនាំឲ្យយើងឈឺក្បាលឈាមជំងឺនេះណាចេញពីនេះចេញពីជើងសក់របស់យើងនេះគឺគេយកឡាមឈោតូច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 ទៅឲ្យគេពីមុនហ្នឹងគឺអារ៉ាប់ហ្នឹងវាយកមាត់ទៅបឺតឈាមហ្នឹងអញ្ចឹងកាលណាយកមាត់ទៅបឺតហ្នឹងគឺវាខូចទាំងអ្នកឲ្យគេជប់ហើយនឹងអ្នកដែលជប់ឲ្យគេបើសិនជាប្រើមាត់សម្រាប់បឺតឈាមហ្នឹងឯងដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមថាអាហ្វតរអលហាជីមូវលម៉ាហ្យូមមានន័យទាំងអ្នកជប់ខ្យល់ឲ្យគេហើយទាំងអ្នកដែលឲ្យគេជប់គឺខូចទាំងអស់ខូចបួសទាំងអស់អញ្ចឹងបានជាឧលមាលើកឡើងថាប្រសិនបើការជប់នៅពេលបច្ចុប្បន្ននេះប្រើកូនកែវតូចៗឬឧបករណ៍ផ្សេងៗដែលมันប្រើបឺតមាត់ទេនោះគឺគាត់ថាมันនាំឲ្យខូចបួសទេអញ្ចឹងនេះគឺជាអ្វីដែរឬក៏ប្រការដែលនាំឲ្យខូចបួសគឺប្រភេទនៃការជប់ខ្យល់ឬក៏យកឈាមខ្មៅចេញពីខ្លួនរបស់មនុស្សឈាមជំងឺនោះណាតាមប្រភេទដែលបឺតនឹងមាត់ហ្នឹងគឺខូចហើយខូចបួសផ្ទុយទៅវិញឬក៏អ៊ុលម៉ាបានលើកឡើងថាបើសិនជាឈាមនោះវាចេញដោយសាររបួសអមណាក់ខ្លះក៏មានរបួសហូរឈាមនៅខ្លះក៏ដកថ្មិញរបស់គាត់ហូរឈាមអ្នកខ្លះគាត់គេហៅថាឈាមនោះវាហូរជាងពីច្រមុះអត់ទៀង
ករណីខ្លះពេលកំពុងបួសហូរចេញមកអចេតនាករណីអននេះគឺមិននាំឲ្យខូចបួសទេពីព្រោះវាមិនមែនជារឿងឬក៏ពាក់ព័ន្ធទៅនឹងការជប់ដោយលើកឡើងខាងដើមទេប្រការទី5ដែលជាប្រការដែលនាំឲ្យខូចបួសដែរនោះគឺការហូរឈាមរដូវឬក៏ឈាមនីហ្វេសចេញពីស្ត្រីភេទពួកយើងដឹងហើយថាស្ត្រីភេទកាលណាមានឈាមរដូវក្នុងពេលដែលកំពុងកាន់ដំណប់បួសឬក៏ឈាមនីហ្វេសក្នុងពេលដែលកាន់ដំណប់បួសគឺខូចហើយបួសរបស់គាត់ទោះបីជានៅមួយនាទីទៀតផុតមានដល់ម៉ោងស្រ័យបួសក៏ដោយមួយនាទីក៏កន្លះនាទីដែរមុនថ្ងៃនេះក៏បួសរបស់គាត់ថ្ងៃនេះគឺខូចដែរនេះខូចដែរអញ្ចឹងកន្លែងហ្នឹងគឺស្ត្រីខ្លះក៏គាត់លើកឡើងថានៅសល់តែបន្តិចទេយើងប្រហែលជាមិនអីឬក៏ច្បាប់អនុគ្រោះគឺអត់ទេព្រោះនប៊ីបានដាក់ជាសំណួរនៅក្នុងប្រសាសន៍របស់លោកថាអាឡៃសាអ៊ីសាហោបតឡាំទុសលីវ៉ាឡាំតាស៊ុមតើមិនមែនទេឬនៅពេលដែលស្ត្រីគាត់មានឈាមរដូវគឺគាត់មិនត្រូវសម្បះយ៉ាងនិងមិនត្រូវបួសជាងសំណួរនេះគឺសំណួរមានន័យថាសំណួរបដិសេធចង់និយាយថាគឺវាពិតជាមិនត្រូវសម្បះយ៉ាងមិនត្រូវបួសហើយជាងឲ្យតែឃើញឈាមមុនពេលស្រែកមុនពេលដែលស្រែកបួសទូបីមួយនាទីក៏ដោយតិចជាងមួយនាទីក៏ដោយឲ្យតែពេលវេលាច្បាស់លាស់គឺដាច់ខាតបួសនឹងគឺចាត់ទុកថាខូចឲ្យមួយថ្ងៃហ្នឹងតែមួយថ្ងៃគឺខូចហើយប៉ុន្តែគាត់ត្រូវតែសងបួសនឹងឡើងវិញនៅពេលដែលគាត់ផុតគាត់ជ្រះស្អាតគឺត្រូវតែបួសសងបួសឡើងវិញប្រការទី6ដែលនាំមកខូចបួសដែរនោះគឺបរិះបុគ្គលម្នាក់ដែលកំពុងតែបួសគាត់នៀតចេញបួសមានន័យគាត់នៀតស្រាយបួសមកអានេះគឺខូចហើយព្រោះធម្មតាការនៀតគឺជាសារ៉ាត់សម្រាប់ការសះការធ្វើអ៊ីបាដាតក្នុងនោះគឺបួសផងដែរអញ្ចឹងកាលណាយើងនៀតស្រាយបួសទោះបីយើងហូបក៏ដោយយើងមិនហូបក៏ដោយយើងតាំងចិត្តថាយើងស្រាយបួសហើយនៀតចេញមកអានេះខូចហើយបួសអញ្ចឹងគេឲ្យយើងរក្សាការនៀតនឹងពីពេលចាប់ផ្ដើមធ្វើអ៊ីបាដាតនឹងរហូតដល់ជាប់មានន័យថាបើបួសចាប់ពីវត្តទូសុបួសនឹងរហូតដល់ថ្ងៃលិចគឺត្រូវរក្សាការមិននៀតចេញនេះក៏មិននៀតចេញបួសទេនេះលើកលែងតែប្រព័ន្ធនៃបកាទាំងឡាយណាដែលរៀបរាប់អំបញ្ញមិញថាបកាដែលនាំមកខូចបួសអានឹងទោះបីយើងមិននៀតក៏ដោយក៏ត្រូវតែជួបដែរដូចថាស្ត្រីដែលមានឈាមរដូវការហូបចុកដោយចេតនាអានឹងនៀតដែរចេតនាហ្នឹងអញ្ចឹងមានន័យប្រព័ន្ធនេះត្រូវរក្សាហ្នឹងឲ្យបានអញ្ចឹងបើសិនជានៀតចេញគឺខូចឲ្យបួសទី7ដែលជាប្រការចុងក្រោយតើទៅនៅបកាដែលនាំមកខូចបួសគឺអរិដះរិដះមានន័យថាចាក់ចេញពីសាសនាអ៊ីស្លាមដោយចេតនាមកអ្នកខ្លះគាត់ថាគាត់ឈប់នៅជាមួយសាសនាអ៊ីស្លាមហើយគាត់ឈប់ហើយអីហើយគាត់បោះបង់សាសនាអ៊ីស្លាមហើយណាពាក្យសម្ដីក្តីការនឹកក្នុងចិត្តរបស់គាត់ក្តីគឺនាំឲ្យគេហៅថារិទ្ធិគឺអ្នកហ្នឹងគឺបោះបង់សាសនាអ៊ីស្លាមគឺខូចឲ្យបោះបង់គាត់អ៊ីបាដាទាំងអស់គឺខូចហើយឲ្យតែគាត់ចូលក្នុងចិត្តហ្នឹងព្រោះដល់យោងទៅលើបន្ទូលរបស់អល់ឡោះជាម្ចាស់បានបញ្ជាក់ជាលក្ខណៈទូទៅថាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមលែនអាស្រកតលយ៉ះបតនអាម៉ាលូកាប្រសិនបើអ្នកសេរិកនីអល់ឡោះអាម៉ាល់របស់អ្នកទាំងអស់នឹងត្រូវវិនាសាអញ្ចឹងការបោះបង់សាសនាអ៊ីស្លាមគឺមានន័យថាតម្លៃវាស្មើនឹងសេរិកនីអល់ឡោះជាម្ចាស់ដូចគ្នាណាដូចគ្នាអញ្ចឹង7ចំណុចនេះគឺជាប្រការដែលនាំឲ្យខ្វាយបួសដែលទាមទារឲ្យអ្នកមូស្លីមគ្រប់រូបដែលជាអ្នកប្រកាន់នឹងការបួសនេះគឺត្រូវប្រុងប្រយ័ត្នចំពោះប្រការទាំង7ចំណុចនេះបើមិនដូច្នេះទេជួនកាលអាចប៉ះពាល់ទៅលើប្រការដែលនាំឲ្យខូចបួសហើយគាត់នៅតែបន្តបួសជាងការបួសរបស់គាត់នឹងមិនត្រូវបានអល់ឡោះជាម្ចាស់ប្រោតផលឲ្យទេហើយកាតព្វកិច្ចរបស់គាត់បើគាត់ខូចគឺគាត់ត្រូវតែសងឡើងវិញជាងកាលណាគាត់មិនដឹងថាខ្លួនគាត់ខុសគាត់សងក៏មិនសងអាបួសនឹងគាត់បានទទួលផលពីអល់ឡោះហូសុបហានតឡាទៀតជាងយើងសូមទៅអល់ឡោះសងជាម្ចាស់ឲ្យការបួសការរៀនសូត្រការបួសការធ្វើអ៊ីបាដាតរបស់អ្នកមូស្លីមគឺត្រូវបានស្របទៅតាមអ្វីដែលអល់ឡោះបង្គាប់ប្រើ
ហើយសូមអល់ឡោះទទួលយកផលបុណ្យនៃការធ្វើអ៊ីបាដាតរបស់អ្នកមូស្លីមគ្រប់ៗ هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته